នៅថ្ងៃនេះអាត្មានឹងចែករំលែកនៅមន្តគាថាមួយមេថ្មីព្រោះអាត្មាខានបានចេញប្រហែលថ្ងៃហើយរវល់បន្តិចបន្តួចក៏មិនសូវបានបង្ហោះទេមិនសូវបានបញ្ចេញវីដេអូថ្មីអញ្ចឹងអឺនៅថ្ងៃនេះអាត្មានឹងចេញគាថាមួយចំពោះគាថានេះលោកគ្រូអ្នកគ្រូក៏រៀនបានមិនមែនជាលោកគ្រូអ្នកគ្រូក៏រៀនបានដែរគាថានេះចំណងឈ្មោះនៃគាថានោះនៅក្នុងកពីនេះដាក់ឈ្មោះថាព្រះគាថានេះឈ្មោះមង្គលព្រះអតិបិសោសូរៈព្រះគាថានេះប្រើបាន100គុណញោមប្រើបាន100គុណអញ្ចឹងប្រើបាន100គុណនេះយើងប្រើបានច្រើនតាមដែលញាតិញោមចង់ប្រើទៅអីយើងចង់ប្រើសូត្រនឹងទឹកហើយយើងស្រោចទឹកផ្តិលគោជាងធូបអីទៅហើយស្រោចទឹកលើក្បាលអ្នកជំងឺក៏បានស្រោចទឹកឲ្យគេយើងធ្វើជាដើមគោលសូត្ររួចយើងស្រោចទឹករួចចាំយើងសូត្រមេអីផ្សេងផ្សេងទៀតក៏បានយល់តាមចិត្តញោមយើងចង់ប្រើបាន100គុណហ្នឹងមានន័យថាច្រើនការពារយើងបានច្រើនទាំងងងឹតទាំងភ្លឺទាំងអស់អញ្ចឹងមកជាល្អល្អចង់មកជាអាក្រក់ក៏មកដល់អញ្ចឹងនិយាយទៅបានទាំងល្អទាំងអាក្រក់ទាំងអស់ចំពោះគាថានេះ100គុណអញ្ចឹងយើងប្រើបានច្រើនបែបច្រើនយ៉ាងទាំងអស់ហើយគាថានេះផងដែរក៏មិនជាវែងទេញោមអញ្ចឹងប្រើសាច់ទឹកគេក៏បានតាមតែញាតិញោមជងមកប្រើពាក្យថា100គុណនេះយើងថាយើងចង់យកមកសូត្រដោះផ្លុំអីគេក៏បានដែរតាមតែញោមចង់ប្រើយើងសូត្រភាវនាពេលយប់ពេលធ្វើដំណើរទៅណាណាក៏បានតាមដែលញាតិញោមចង់ដែលយើងចង់ប្រើដល់គោលដៅយើងថាចង់ប្រើអញ្ចឹង100គុណបានន័យថាវាច្រើនចម្ពោះនឹង100ចម្ពោះឯណោះដែលយើងប្រើបានធ្វើឲ្យយើងមានសេចក្តីសុខបានធ្វើឲ្យយើងរួចផុតពីចាក់ទុកបានបើទោះបីថាលោកនេះគ្មានអ្នកណាផុតរហូតទេក៏ប៉ុន្តែវាអាចជួយយើងឲ្យយើងរួចផុតបានដែរហើយលើកគាថានេះក៏ជាគាថារបស់គ្រូតាដែរមិនមែនបានមកពីណាទេគឺបានបោះជាលោកគ្រូតាទេជាកេគុលរបស់លោកគ្រូតាមិនគេថារៀនពីគ្រូនេះមកគ្រូនោះមកទេគឺអានេះនៅក្នុងគម្ពីរស្លឹករឹតណាបច្ចាហើយក៏ដកស្រង់យកមកសរសេរទុកនៅក្នុងសៀវភៅវិញយកមកប្រើនៅក្នុងសៀវភៅនេះដែលញាតិញោមចង់ប្រើតាមតែញាតិញោមចង់ប្រើនេះញោមធ្វើដំណើរទៅណាមកណាយើងសូត្រទៅក៏បានចេញដំណើរទៅណាមកណាយប់ប្រលប់ទៅថ្ងៃចិត្តឆ្ងាយអីភាវនាទៅដើម្បីបានសេចក្តីសុខផងសំខាន់ហ្នឹងមនុស្សលោកយើងគ្រប់គ្នាគឺប្រាថ្នានោះឯងសេចក្តីសុខគឺទោះបីមានទោះបីជាក្រអត់លំបាកអីប៉ុណ្ណាក៏ដោយនៅតែប្រាថ្នាសេចក្តីសុខអញ្ចឹងយើងជាយាមហើយការរៀននេះមិនមែនចិនតែលោកគ្រូអ្នកគ្រូទៅបានរៀនបកែអីមិនមែនទេមិនទោះតែញាតិញោមមិនមែនជាលោកគ្រូអ្នកគ្រូក៏ដោយឲ្យតែតាំងចិត្តរៀនហើយយកចិត្តទុកដាក់ មានចិត្តឌូតមានចិត្តឌូតមាននិស័យនឹងផ្នែកមនោគមខ្មែរនេះគឺរៀនបានដូចគ្នាមិនចាំបាច់តែតាំងអីបានតែរៀនបកែអត់ទេសំខាន់គឺលើមាត់កយើងទី1លើគ្រូកំណើតយើងហើយទី2នេះក៏និស័យដែរអ្នកញោមខ្លះក៏ញោមមិនសូវមាននិស័យក៏ញោមមិនអាចចាប់អារម្មណ៍អីទេតែបើញោមមាននិស័យបើញោមចាប់អារម្មណ៍យកចូលដាក់រៀនចឹងប្រែថា100គុណនេះញោមប្រើបានច្រើនយ៉ាងច្រើនប្រភេទណាស់ណាតាមដែលញាតិញោមចង់ប្រើសំខាន់គឺញាតិញោមចង់ប្រើសឹងថាញោមប្រើឲ្យល្អល្អប្រើទៅជាក្រក់ក្រក់បានណាញោមណាចង់ញោមប្រើផ្លូវល្អផ្លូវល្អផ្លូវអាក្រក់ផ្លូវអាក្រក់អញ្ចឹងគេប្រៀបបានដល់ប៉ុណ្ណឹងអញ្ចឹង100គុណជាងអាត្មានឹងសូត្រគាថានេះឲ្យញោមទាំងអស់នេះស្ដាប់ហើយមួយមួយមិនលឿនហើយក៏ងាយស្រួលនឹងចាំមុនមកយើងសូត្រនមោយើងរៀនទន្ទិញយើងពេលដែលយើងទន្ទិញយកចាំយើងរៀនសូត្រនមោមុនណាយើងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈតមកយើងរៀនយើងសូត្រគាថាកតោយសៈសីមាវចេតរោតេសរោវាអសម្ភិតោកតោយសៈសីមាវចេតរោតេសរោវាអសម្ភិតោកតោយសៈសីមាវចេតរោតេសរោវេអសម្ភិតោកតោយសៈសីមាវចេតរោតេសរោវេអសម្ភិតោកតោយសៈសីមាវចេតរោតេសរោវេអសម្ភិតោយើងសូត្រការសូត្រនៃគាថានេះយើងចង់សូត្រមិនចប់បាន3ចប់ឬ7ចប់យើងសូត្រផ្លុំដាក់ទឹកមកយើងស្រោចក្បាលគេមួយទៅចាំយើងស្រោចសូត្រស្អីម៉េអីស្អីស្អីទៅអញ្ចឹងវិធីដកស្រង់យកមកប្រើនេះខ្លះតាមទីម្លប់លោកគ្រូលោកគ្រូខ្លះគាត់ស្តាត់ខាងអីទៅគាត់យកតែមេនោះមកជាគោលថាល្អហើយល្អសម្រាប់គាត់ទៅក៏គាត់ប្រើតែហ្នឹងទៅប្រើណាក៏បានដែរប៉ុន្តែអត់ได้ចាំយើងចាំច្រើនចង់ប្រើណាក៏បានដែរប្រើច្រើនកាន់តែល្អអញ្ចឹងចម្រើនពរញោមណាមានតែប៉ុណ្្នឹងឯង